អត្តន័យសាធុសាធុនឹងប្រែថាម៉េចខ្ញុំសាធុនឹងគឺពាក្យអបអរសាទរដែលយើងប្រែជាខ្លឹមសារថាប្របីហើយល្អហើយហ្នឹងហើយប៉ុន្តែកុំឲ្យតែឮថាអនុមោទនីចេះតែសាធុជុងកើវាមិនសូវពីព្រោះពាក្យថាប្របីហើយល្អហើយហ្នឹងគឺតាល់តែយើងយល់ក្នុងរឿងហ្នឹងដែរហ្នឹងហើយដូចពេលខ្លះយើងហាយកឋិនហាយកឋិនបតិសិនព្រះវិហារទៅអ្នកស្រែកខាងមុខចេះតែអនុមោទនីអ្នកក្រោយចេះសាធុសាធុដល់តែប្រយ័ត្នចិនអាចកែវអើយសាធុវាដូចថាអត់បានដឹងថាគេស្រែកពីអីពីអីដល់ដល់ហ្នឹងហើយហ្នឹងហើយអានឹងហើយមួយទៀតតាមឡាយយើងដឹងថាជាពាក្យសាទរឬអបអរសាទរអនុមោទនីអំពើល្អដែលមានអ្នកទី1ធ្វើចឹងអ្នកក្រោយនឹងបានត្រេកអរជ្រះថ្លាអនុមោទនីហ្នឹងហើយប៉ិនពាក្យដែលពេញហើយត្រឹមត្រូវបំផុតសាធុនឹងគឺសំដៅដល់ការត្រេកអរជាមួយអ្នកធ្វើនៅអំពើល្អប៉ិនទៅពេលខ្លះវាមិនចឹងឧទាហរណ៍ថាមានអ្នកជិះម៉ូតូជិះទៅដួលម៉ូតូប្រាវយើងទៅសាធុថ្លង់រាល់ថ្ងៃពេកហ៎ណ៎អញ្ចឹងរំខានពេកទៅដល់ពេលក្មេងនឹងដួលម៉ូតូប្រកាច់ប្រកិនអីយើងក៏ទៅជាអរនឹងអាការដួលប្រកាច់ប្រកិនអាការគ្រោះថ្នាក់របស់គេអាហ្នឹងត្រេកអរដែរប៉ុន្តែមិនមែនត្រេកអរក្នុងបន់ទេអញ្ចឹងសាធុនេះវាមិនសំដៅទៅរឿងអស់នឹងទេតាមពិតពាក្យថាសាធុគឺគេសំដៅទៅក្នុងរឿងណាដែលល្អដល់ពេលឥឡូវយើងស្អប់ពីណាអញ្ចឹងពីណាដែលយើងស្អប់នឹងមានបញ្ហាអីមានសេចក្តីវិនិច្ឆ័យអីកើតឡើងបែរជាយើងថាសាធុហ្នឹងដួលម៉ូតូទៅសាធុហ្នឹងហើយវាទៅអញ្ចឹងវិញណាបងនេះគឺអាត្មារំលឹករឿងពាក្យតសាធុហ្នឹងគឺសំដៅដល់ពាក្យដែលល្អហើយពោលចំពោះអំពើល្អដែលអ្នកណាមួយបានធ្វើសម្បីតែខ្លួនឯងធ្វើហ្នឹងក៏យើងសប្បាយចិត្តហ្នឹងហើយហើយប្រើបានទូទៅគ្រប់ជាតិសាសន៍ទាំងអស់ពាក្យតសាធុនេះភាសាបាលីអញ្ចឹងភាសាបាលីគឺប្រើចំពោះពុទ្ធសាសនាទូទាំងពិភពលោកចឹងញាតិញោមទៅដល់ប្រទេសណាសាធុនឹងគេចេះគ្រប់គ្នាហ្នឹងហើយថ្ងៃមុនវៀតណាមមកធ្វើបុណ្យវត្តអាត្មាអាត្មាមិនចេះវៀតណាមអីចេះតែសាធុដែរនឹងសាធុគេថ្វាយអង្គមទៅសាធុគេប្រគេនហ្នឹងសាធុ
ទៅគេស្ដាប់បានមកគេស្ដាប់បានថាមានន័យថាយើងត្រេកអរនឹងការធ្វើបុណ្យរបស់ពួកគាត់អញ្ចឹងហើយដល់ពេលយើងនិយាយវិញគាត់ក៏ចេះតសាធុដែរសាធុសាធុអញ្ចឹងយល់ទេពាក្យតសាធុគឺប្រែថាប្រប្រៃហើយល្អហើយបងសូមអនុមោទនា